បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាក៏ដូចជាអ្នកតាមដានវីដេអូរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញទាក់ទងជាមួយនឹងការប្ដូរទម្រង់នៃការបរិច្ឆេទបាទអញ្ចឹងលោកគ្រូអ្នកគ្រូក៏លេចមើលអឺជ្រុងខាងស្ដាំខាងក្រោមនៃកុំព្យូទ័ររបស់លោកគ្រូអ្នកគ្រូឃើញវាដាក់ទម្រង់នៃការបរិច្ឆេទដែរបាទអញ្ចឹងកុំព្យូទ័ររបស់ខ្ញុំនេះគឺបាទវាចេញទម្រង់ត្រឹមត្រូវហើយគឺទីខែឆ្នាំបាទថ្ងៃនេះទី29បាទខែ12ឆ្នាំ2022បាទចំណែកកុំព្យូទ័ររបស់លោកគ្រូអ្នកគ្រូខ្លះគឺចេញខែមុនបាទបន្តមកទៀតទីហើយឆ្នាំបាទគឺចេញខែ12បាទថ្ងៃទី29បាទ2022អញ្ចឹងដើម្បីកំណត់ឲ្យវាត្រូវទម្រង់ទីខែឆ្នាំអញ្ចឹងយើងចូលទៅកំណត់ទាំងអស់គ្នាបាទដំបូងលោកគ្រូអ្នកគ្រូបាទត្រូវវាយកន្លែង Search នេះមកបាទរួចហើយវាយពាក្យថា Control Panel បាទ Control Panel បាទអញ្ចឹងយើងគ្រាន់តែវាយ Control Panel បាទគឺវាចេញឲ្យមកហើយបាទនេះ Control Panel បាទអញ្ចឹងយើងចុចទាំងអស់គ្នាមកបាទបន្តមកទៀតបាទលោកគ្រូអ្នកគ្រូត្រូវជ្រើសរើសDate and Time បាទអញ្ចឹងកន្លែងនេះបាទគឺ Date and Time បាទបន្តមកទៀតលោកគ្រូអ្នកគ្រូធ្វើការអឺផ្លាស់ប្ដូរបាទ Change Date and Time បាទចុចមកបាទបន្តមកទៀតលោកគ្រូអ្នកគ្រូជ្រើសរើសបន្តទៀតគឺអឺ Change Calendar Setting បាទបន្តមកទៀតលោកគ្រូអ្នកគ្រូឃើញហើយនេះកន្លែងសតកន្លែងនេះប៉ុន្តែយើងអត់អាចប្ដូរនៅកន្លែងហ្នឹងបានទេដើម្បីប្ដូរនៅកន្លែងហ្នឹងលោកគ្រូអ្នកគ្រូចូលបាទ Additional បាទ Setting បាទចុចមកកន្លែងហ្នឹងមកបាទពេលហ្នឹងលោកគ្រូអ្នកគ្រូឃើញផ្ទាំងនេះមួយបាទរួចហើយលោកគ្រូអ្នកគ្រូមើលខាងលើបាទវាមាន Time មាន Date បាទអញ្ចឹងយើងយកត្រង់កន្លែង Date ព្រោះយើងត្រូវការ change វាបាទពេលយើងចុចកន្លែង Date មកពេលកន្លែងសត Date នេះគឺវាចេញទម្រង់បែបនេះបាទអញ្ចឹងមានថាកន្លែងនេះគឺលោកគ្រូអ្នកគ្រូអាចកំណត់បានបាទអញ្ចឹងសម្រាប់លោកគ្រូអ្នកគ្រូដែលអឺកុំព្យូទ័ររបស់គាត់ខុសថ្ងៃទីហ្នឹងទម្រង់ថ្ងៃទីហ្នឹងគាត់អាចធ្វើការប្ដូរកន្លែងនេះបានបាទអញ្ចឹងដោយលោកគ្រូអ្នកគ្រូត្រូវដាក់ DD មកបាទរួចហើយសញ្ញា trade មួយបាទរួចហើយ បាទគឺyear ខែហ្នឹងបាទគឺ month ហ្នឹងបាទបន្តមកទៀតយើងប្រើ Y 4ដងបាទ Y 4ដងហ្នឹងគឺ year បាទគឺឆ្នាំបាទដូចហើយវាចេញទម្រង់បែបអញ្ចេះបាទរួចហើយលោកគ្រូអ្នកគ្រូចុច apply រួចហើយចុចអូខេមកបាទហើយបន្តមកទៀតបាទចុច apply ចុចអូខេមកទៀតមកបាទរួចហើយចុចអូខេមកទៀតមករួចហើយអូខេបន្តទៀតបាទពេលហ្នឹងលោកគ្រូអ្នកគ្រូក៏លេចមើលលើកុំព្យូទ័ររបស់លោកគ្រូអ្នកគ្រូបាទគឺវាប្ដូរឲ្យត្រឹមត្រូវហើយបាទខ្ញុំបាទមានតែប៉ុណ្្នឹងឯងបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីជាបន្ថែមទៀតបាទសូមអរគុណ